បាទជាបន្តទៅនេះខ្ញុំបាទថាថៃសូមជូនព័ត៌មានពិស្ដារដូចតទៅបាទលោកនាងជាទីមេត្រីក្បួនហែធម្មយាត្រាលើកម្ពុជាសិលធម៌សង្គមដែលរៀបចំដោយសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានចាប់ផ្ដើមហែចេញដំណើរនៅថ្ងៃទី1ខែកុម្ភៈពីរាជធានីភ្នំពេញឆ្ពោះទៅកាន់ខេត្តពោធិ៍សាត់សមាជិកសម្លៀកបំពាក់ស៊ីវិលជាច្រើនបានតាមឃ្លាំមើលក្បួនធម្មយាត្រានេះសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរតាមដានមូលដ្ឋានគូចូលរួមសហការជាមួយនឹងសមាគមគ្រូបង្រៀនធ្វើដំណើរធម្មយាត្រាឲ្យប្រព្រឹត្តទៅដោយរលូនបាទនៅល្ងាចនេះដែរក្បួនធម្មយាត្រានេះក៏ត្រូវបានតាមយាយីនិងរំខានពីក្រុមសំណាក់អាជ្ញាធរនិងក្រុមប្រជាការពារហើយនឹងថែមទាំងមានការរៀបរៀងមិនឲ្យពួកគាត់ស្នាក់នៅតាមវត្តមួយចំនួនផងដែរបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដារនៅពេលបន្តិចទៀតនេះបាទងាកទៅរឿងក្តីខ្មែរក្រហមវិញគឺលោកឃីវសំផនជាប្រធានគណៈប្រធានរដ្ឋសម័យខ្មែរក្រហមត្រូវផ្លាស់ប្តូរឲ្យទៅជាប់ឃុំនៅពន្ធនាគារខេត្តកណ្ដាលជំនួសឲ្យមន្ទីរឃុំឃាំងរបស់សាលាក្តីកាត់ទោសមេដឹកនាំខ្មែរក្រហមសេចក្តីថ្លែងការណ៍របស់សហប្រជារាជអាជ្ញានៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាឬសាលាក្តីខ្មែរក្រហមឲ្យដឹងថាសាលាក្តីកូនកាត់មួយនេះបានបញ្ជូនលោកឃីវសំផនទៅឃុំនៅពន្ធនាគារកើតកណ្ដាលកាលពីថ្ងៃទី30ខែមករាដើម្បីឲ្យមេដឹកនាំជនខ្ពស់ខ្មែរក្រហមរូបនេះអនុវត្តទោសជាប់ពន្ធនាគារអស់មួយជីវិតនៅទីនោះប្រពន្ធដដាលឲ្យដឹងទៀតថាការផ្ទេរលោកឃីវសំផនទៅជាប់ពន្ធនាគារនៅក្នុងខេត្តកណ្ដាលនេះធ្វើឡើងទៅតាមសំណើរបស់សហព្រះរាជអាជ្ញានិងដោយមានការជ្រោមជ្រែងពីអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃសេចក្តីថ្លែងការណ៍ដដាលបញ្ជាក់ថាសហព្រះរាជអាជ្ញាជាតិអ្នកស្រីជីលៀងនិងសហព្រះរាជអាជ្ញាអន្តរជាតិគឺលោក Fergal Geno បានពិនិត្យស្ថានភាពនៅពន្ធនាគារខេត្តកណ្ដាលជាច្រើនសារនិងបានចាត់វិធានការដើម្បីធានាថាលក្ខខណ្ឌនៃការឃុំខ្លួនលោកឃីវសំផននៅទីនោះសមរម្យសម្រាប់មនុស្សចាស់ជរាដែលពិបាកចល័តទីនិងមានបញ្ហាសុខភាពជាមួយគ្នានេះសហព្រះរាជអាជ្ញាឲ្យដឹងថាគណៈកម្មការអន្តរជាតិនៃកាកបាទក្រហមបានចុះពិនិត្យពន្ធនាគារនៅទូទាំងប្រទេសជាទៀងទាត់រួមទាំងពន្ធនាគារខេត្តកណ្ដាលនេះផងដែរអង្គជំនុំជម្រះនៃសាលាក្តីខ្មែរក្រហមបានផ្ដន់ទោសលោកឃីវសំផនឲ្យជាប់ពន្ធនាគារអស់មួយជីវិតក្នុងសំណុំរឿង002ទាក់ទងទៅនឹងការផ្លាស់ទីលំនៅប្រជាជនដោយបង្ខំចេញពីទីក្រុងនិងការសម្លាប់ទាហានរបបសាធារណរដ្ឋខ្មែរភ្លាមៗក្រោយពីខ្មែរក្រហមបានឡើងកាន់អំណាចនៅក្នុងឆ្នាំ1975និងបាត់ប្រឡាយពូជសាសន៍និងឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិលោកឃីវសំផនគឺជាជនជាប់ចោតតែម្នាក់គត់ដែលនៅមានជីវិតក្នុងចំណោមមេដឹកនាំជនខ្ពស់នៃរបបខ្មែរក្រហមជាប់ចោតផ្សេងទៀតក្នុងសំណុំរឿង002នេះបាទតាកតងនឹងរឿងលោកឃីវសំផននេះដែរអតីតប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមលោកឃីវសំផនក្នុងវ័យ92ឆ្នាំគឺជាទណ្ឌិតនៅក្នុងសំណុំរឿងមេដឹកនាំជនខ្ពស់ខ្មែរក្រហមចុងក្រោយគេដែលសាលាក្តីខ្មែរក្រហមបានបិទបញ្ចប់និងផ្ទេរទៅឃុំពន្ធនាគារខេត្តកណ្ដាលបាទអតីតបញ្ញវន្តខ្មែរក្រហមលោកឃីវសំផនក្លាយជាមេដឹកនាំជនខ្ពស់ខ្មែរក្រហមដោយរបៀបណាហើយថាតើលោកមានសារអ្វីក្នុងសម្ដីចុងក្រោយរបស់លោកនោះបាទជាបន្តនេះសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយឡើងវិញនៃប្រវត្តិរបស់លោកឃីវសំផនដែលរៀបការដោយលោកលេងម៉ាលីដូចតទៅលោកឃីវសំផនគឺជាអតីតមេដឹកនាំខ្មែរក្រហមជាន់ខ្ពស់តែម្នាក់គត់ដែលនៅមានជីវិតក្នុងសំណុំរឿង002របស់សាលាក្តីខ្មែរក្រហមសំណុំរឿងនេះចែកចេញជា2គឺសំណុំរឿង002វគ្គ1និងសំណុំរឿង002វគ្គ2សំណុំរឿង002វគ្គ1
ផ្ដោតលើអុក្រិតកម្មប្រឆាំងមនុស្សជាតិតាក់ទងនឹងការផ្លាស់ទីលំនៅប្រជាជនដោយបង្ខំចេញពីទីក្រុងនិងការសម្លាប់ទាហានរបបសាធារណរដ្ឋខ្មែរនៅទីតាំងសម្លាប់មនុស្សទួលពោជ្រៃក្នុងខេត្តពោធិ៍សាត់ភ្លាមភ្លាមក្រោយពីខ្មែរក្រហមបានឡើងកាន់អំណាចក្នុងឆ្នាំ1975ចំពោះអុក្រិតកម្មនេះសាលក្រមសាលាដំបងប្រកាសនៅថ្ងៃទី7ខែសីហាឆ្នាំ2014ដោយបានរកឃើញថាលោកខៀវសំផនមានពីរដ្ឋភាពហើយបានផ្ដន់ទាទោសលោកឲ្យជាប់ពន្ធនាគារអស់មួយជីវិតលោកបានប្តឹងសាទុកប៉ុន្តែតុលាការកំពូលបានទំកល់សាលក្រមសាលាដំបងចំណែកសំណុំរឿង002វគ្គ2វិញគឺតាក់ទងនឹងបទចោទប្រឡាយពូជសាសន៍អុក្រិតកម្មសង្គ្រាមនិងអុក្រិតកម្មប្រឆាំងមនុស្សជាតិដែលសាលាដំបងក៏បានរកឃើញថាលោកខៀវសំផនមានពីរដ្ឋភាពនិងផ្ដន់ទាទោសលោកឲ្យជាប់ពន្ធនាគារអស់មួយជីវិតដែរលោកខៀវសំផនក៏បានប្តឹងសាទុកដែរហើយតុលាការកំពូលបានទំកល់សាលក្រមសាលាដំបងទុកជាបានការនៅថ្ងៃប្រហោះទី22ខែកញ្ញាឆ្នាំ2022នេះដែរក្នុងដំណើរការកាត់ក្តីទាំងក្នុងសំណុំរឿង002វគ្គ1ទាំងក្នុងសំណុំរឿង002វគ្គ2លោកខៀវសំផនមិនដែលទទួលស្គាល់ថាលោកបានប្រព្រឹត្តទោសកំហុសដោយការចោទប្រកាន់ម្ដងណាទេក្នុងនីតិចុងក្រោយរបស់លោកនៅមុខតុលាការកំពូលនៃសាលាក្តីខ្មែរក្រហមកាលពីថ្ងៃទី19ខែសីហាឆ្នាំ2021អតីតបញ្ញវន្តខ្មែរដែលក្លាយជាប្រមុខរដ្ឋនៃរបបខ្មែរក្រហមរូបនេះបដិសេធរាល់ការចោទប្រកាន់របស់ក្រុមសហប្រេរីអញ្ញាថ្ងៃនេះជាថ្ងៃចុងក្រោយបំផុតហើយដែលខ្ញុំនិយាយចំពោះមុខអរោគអង្គជំនុំជម្រះសារានំបងបានកាត់ទោសខ្ញុំឲ្យជាប់គុកអស់មួយជីវិតពីរលើកគេថាខ្ញុំបានប្រព្រឹត្តអក្រិតកម្មបលៃពូសាប្រឆាំងនឹងជនជាតិវៀតណាមគេថាខ្ញុំបានប្រព្រឹត្តអក្រិតកម្មប្រឆាំងមនុស្សជាតិគេថាខ្ញុំទទួលខុសត្រូវអំពីការរៀបការដោយបង្ខំទាំងអស់នេះតាមរយៈសហអក្រិតកម្មរួមប៉ុន្តែខ្ញុំបដិសេធដាច់អហង្ការជានិច្ចកាលខ្ញុំចង់ឲ្យកម្ពុជាស្ថិតនៅជាឯករាជ្យអធិបតេយ្យដែលព្រំដែនរបស់ខ្លួនត្រូវបានប្រទេសជិតខាងគោរពពិសេសវៀតណាមលោកខៀវសំផនបន្តថាតុលាការមិនគួរចាប់លោកឲ្យទទួលខុសត្រូវចំពោះអក្រិតកម្មទាំងឡាយដែលបានកើតឡើងក្នុងរបបខ្មែរក្រហមដោយសារតែលោកបានកាន់តំណែងជាប្រធានគណៈប្រធានរដ្ឋមួយរយៈពេលនោះទេលោកថាលោកក៏ត្រូវបានលើកបន្ទប់ជាប្រមុខរដ្ឋនៅពេលនោះបន្ទាប់ពីសម្ដេចព្រះនរោត្តមសីហនុបានលាលែងចេញពីតំណែងដែលគ្មានអំណាចនោះលោកអះអាងថាក្នុងតំណែងដែលមានតែសម្បកនេះលោកមិនបានដឹងអំពីការកាប់សម្លាប់មនុស្សនៅអំឡុងពេលនោះឡើយខ្ញុំសូមប្រកាសថាខ្ញុំមិនអាចទទួលបានទេការចោទប្រកាន់ដែលថាខ្ញុំបានចូលរួមនៅក្នុងផែនការមួយដែលមានទិសដៅប្រព្រឹត្តអុក្រិតកម្មលើបងប្អូនរួមជាតិឯងក្នុងនោះរំរាប់ទាំងបងប្អូនចាមឬជនជាតិវៀតណាមសហមេធាវីលោកខៀវសំផនគឺលោកកូនសំអនលើកហេតុផលការពារកូនក្តីរបស់លោកថាក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមបានអនុវត្តទ្រឹស្ដីមួយហៅថាក្បាលអ្នកណាសក់អ្នកនឹងដែលមានន័យថាកិច្ចការយើងដឹងកិច្ចការគេដឹងព
លគឺគ្មាននរណាដឹងរឿងរ៉ាវរបស់អ្នកដតីឡើយលោកអះអាងថាលោកខៀវសំផនដែលជាប្រមុខរដ្ឋនាពេលនោះគេឲ្យលោកទទួលខុសត្រូវចែកចាយស្បៀងដល់ប្រជាជននិងជួបភ្ញៀវបរទេសលោកមេធាវីគង់សំអនបញ្ជាក់ថារបបកុម្មុយនីសផ្ដាច់ការខ្មែរក្រហមអំណាចពិតប្រាកដស្ថិតនៅក្នុងដៃគណៈកម្មាធិការអចិន្ត្រៃយ៍នៃបកកុម្មុយនីសកម្ពុជាមិនមែននៅក្នុងដៃប្រមុខរដ្ឋនោះទេឆ្នាំ70ដល់75ពេលទទួលបានជ័យជំនះហ្នឹងលោកខៀវសំផនក៏បានចូលរួមជាមួយនៅក្នុងក្រុមខ្មែរក្រហមប៉ុន្តែលោកគ្រាន់តែជាសមាជិកមជ្ឈមម្នាក់ត្រៀមមិនទាន់បានពេញសិទ្ធិផងអញ្ចឹងក្នុងសមាជិកមជ្ឈមនោះមានច្រើនអ្នកហើយមិនមែនជាសមាជិកអចិន្ត្រៃយ៍ទេហើយគោលនយោបាយដែលដឹកនាំដោយបកកុម្មុយនីសកម្ពុជាសម័យនោះគឺដឹកនាំដោយគណៈកម្មការអចិន្ត្រៃយ៍មិនមែនដឹកនាំដោយមជ្ឈមទេពេលស្រេចសម្រាប់គោលនយោបាយចេញពីអចិន្ត្រៃយ៍ហើយយកទៅឲ្យសពស្ាយទៅមជ្ឈមបកនឹងគ្រាន់តែជាកលែងដូចជាថ្នាលរៀនឲ្យយល់ពីបទនយោបាយអញ្ចឹងបាទហើយលោកខៀវសំផនសម័យនោះគឺគាត់មិនបានទាំងជាសមាជិកមជ្ឈមផងរហូតដល់ចុងក្រោយបំផុតហើយបាទគាត់បានក្លាយជាសមាជិកមជ្ឈមនឹងដោយសារអីដោយសារគាត់ត្រូវជំនួសតំណែងជាប្រមុខរដ្ឋរបស់សម្ដេចនរោត្តមសីហនុពេលដែលទ្រង់លាលែងពីប្រមុខរដ្ឋរបស់កម្ពុជាប្រជាធិបតេយ្យទោះជាយ៉ាងណាក្តីអតីតប្រធានក្រុមស៊ើបអង្កេតនៃការិយាល័យសហប្រេរីអញ្ញាសាលាក្តីខ្មែរក្រហមបណ្ឌិត Craig Etchison និយាយថាពិតមែនហើយដែលពេញមួយរបបខ្មែរក្រហមលោកខៀវសំផនមិនទាន់ក្លាយជាសមាជិកពេញសិទ្ធិនៃគណៈកម្មាធិការអចិន្ត្រៃយ៍នៃបកកុម្មុយនីសកម្ពុជាទេប៉ុន្តែទោះជាបែបនេះក្តីលោកថាមានភស្តុតាងជាច្រើនដែលបញ្ជាក់ថាលោកខៀវសំផនបានចូលរួមជាច្រើនរាប់មិនអស់ក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃបកកុម្មុយនីសកម្ពុជាThis is why his appeals have no chance of him being declared not guilty of all of the charges. នេះហើយជាហេតុផលដែលរដ្ឋបណ្ដឹងសាទុករបស់លោកខៀវសំផនត្រូវបានតុលាការកំពូលរកឃើញថាលោកមានទោសដដែលនោះពីព្រោះថាមិនមែនមានតែអង្គហេតុមួយទេប៉ុន្តែមានរាប់ពាន់អង្គហេតុដែលព្រះរាជអាជ្ញាបានលើកយកមកបង្ហាញថាលោកខៀវសំផនមានពីរុតកំណត់ហេតុប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃបកកុម្មុយនីសកម្ពុជាដែលជាភស្តុតាងរស់បានបង្ហាញថាលោកខៀវសំផនបានចូលរួមនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នេះជាច្រើនដងហើយប្រធានបទនៃកិច្ចប្រជុំទាំងនោះរួមមានការផ្តោតលើកិច្ចការបរទេសកិច្ចការសន្តិសុខបញ្ហាក្នុងស្រុកនិងកិច្ចការសេដ្ឋកិច្ចជាដើមកំណត់ហេតុប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍បកកុម្មុយនីសកម្ពុជាទាំងនោះត្រូវបានគេរកឃើញនៅក្នុងផ្ទះរបស់លោកសុនសេនរដ្ឋមន្ត្រីការពារជាតិរបស់ខ្មែរក្រហមនិងនៅទីកន្លែងផ្សេងៗជាច្រើនទៀតលោកខៀវសំផនថាពេលនោះគាត់អត់មានអំណាចទេតែបើអត់មានអំណាចគាត់មិនអាចទៅចូលរួមនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃបកកុម្មុយនីសកម្ពុជាបានទេ He says he has no power. Well, you don't attend standing committee meetings if you have no power. ទោះជាយ៉ាងណាក៏ដោយចុះមេធាវីរបស់លោកខៀវសំផនក៏បានចោទសាលាក្តីខ្មែរក្រហមថាបានបំពានសិទ្ធិកូនក្តីរបស់លោកលោកមេធាវីគង់សំអនបញ្ជាក់ថាក្រោយពីសម្រេចថាកូនក្តីរបស់លោកមានទោសហើយសម្រេចផ្តន្ទាទោសលោកខៀវសំផនឲ្យជាប់ពន្ធនាគារអស់មួយជីវិតនោះសាលាដំបូងនៃសាលាក្តីខ្មែរក្រហមពុំបានចេញសេចក្តីសម្អាងហេតុផលពឹសដាឡើយដែលទាំងវើនេះផ្ទុយពីច្បាប់នៅពេលដែលតុលាការចេញសេចក្តីសម្រេចគឺត្រូវតែមានអង្គហេតុអង្គច្បាប់សម្រាប់គ្រប់គ្រងសេចក្តីសម្រេចរបស់ខ្លួនมันអាចចេញបែបសង្ខេបចឹងទេតាមលើច្បាប់គឺថាការបង្ហាញផុសតាងត្រូវតែលើកពីវិមតិសង្ស័យណាក្នុងការកំណត់ដាក់ទោសជនចាប់ចោតក៏ប៉ុន្តែដល់ពេលចេញមកកណ្ដាលហើយទុកមកកណ្ដាលទៀតនៅពេលក្រោយអានឹងវាហាក់ដូចជាសេចក្តីសម្រេចនឹងមានផុសតាងលម្អិត
ម្រាប់គ្រប់គ្រងសេចក្តីសម្រេចរបស់ខ្លួនឲ្យគ្រប់ជ្រុងជ្រោយទេព្រោះតែធ្វើជាលក្ខណៈនយោបាយគ្រាន់តែឲ្យមានថាអូសេចក្តីសម្រេចកាត់ទោសលោកខៀវសំផនអស់មួយជីវិតគឺមានហើយតែប៉ុណ្ណឹងគ្រាន់តែធ្វើមិនដើម្បីឲ្យកាត់ទោសឲ្យទាន់មុនលោកខៀវសំផនស្លាប់តែប៉ុណ្ណឹងហើយយើងឃើញថាលោកខៀវសំផនអាយុ90ឆ្នាំហើយបាទចំពោះការចេញសេចក្តីសម្រេចផ្ដន្ទាទោសលោកខៀវសំផនដោយសង្ខេបនេះបណ្ឌិត Craig Etchison បកស្រាយថាប្រសិនបើតុលាការរងចាំរហូតដល់សេចក្តីសម្អាងហេតុរៀបចំចប់សពគ្រប់ទាំងអស់នោះវានឹងត្រូវស៊ីពេលយូរនោះក៏ព្រោះតែសេចក្តីសម្អាងហេតុសម្រាប់ផ្ដន្ទាទោសលោកខៀវសំផនមានរហូតដល់ជាង2000ទំព័រឯណោះការដែលសាលាដំបូងនៃសាលាក្តីខ្មែរក្រហមចេញសាលក្រមមិនទាន់មានសេចក្តីលម្អិតពេញលេញនោះมันអាចជាហេតុផលសម្រាប់ឲ្យតុលាការកំពូលទាត់ចោលសាលក្រមរបស់សាលាដំបូងនោះទេសាលក្រមសំអាងហេតុផលសម្រាប់ផ្ដន់ទាទោសលោកខេសំផនមានរហូតដល់ទៅ2500ទំព័រឯណោះដែលគេត្រូវការពេលវេលាដើម្បីរៀបចំមុននឹងបញ្ចេញឲ្យសាធារណជនគ្រប់រូបបានឃើញលោកខេសំផនហៅហែមឬណនមានអាយុ91ឆ្នាំកើតនៅថ្ងៃទី27ខែកក្កដាឆ្នាំ1931នៅឃុំជេកឃុំរំជេកស្រុករំដួលខេត្តស្វាយរៀងឪពុកឈ្មោះខៀវឡុងជាចៅក្រមម្ដាយឈ្មោះប៉ៅគង់ជាអ្នកស្រុកជីហែខេត្តកំពង់ចាមលោកមានប្រពន្ធឈ្មោះសូសុជាតិដែលជាចុងភៅនៅមន្ទីរស.71ដែលជាមន្ទីររដ្ឋបាលនិងផុសភារក្នុងសម័យខ្មែរក្រហមលោកមានកូន4នាក់លោកខៀវសំផនមានបងប្អូនប្រុសស្រី5នាក់កាលនៅកូម៉ាលោករៀននៅសាលាបឋមសិក្សាមួយក្នុងខេត្តកំពង់ចាមរួចបន្តទៅរៀននៅអនុវិទ្យាល័យព្រះសីហនុនៅខេត្តនេះដដែលនៅទីនោះលោកជួបប៉ុលពតជាលើកដំបូងដែលកាលនោះមានឈ្មោះថាសាឡុតសលោកបានទៅរៀនបន្តនៅវិទ្យាល័យស៊ីសុវត្ថិក្រុងភ្នំពេញហើយរៀនចប់នៅវិទ្យាល័យនេះនៅឆ្នាំ1951ក្រោយចប់វិទ្យាល័យលោកចាប់ផ្ដើមរៀនច្បាប់នៅភ្នំពេញលោកខេសំផនបានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងក្នុងឆ្នាំ1955ហើយបានបោះពុម្ពផ្សាយនិក្ខេបបទថ្នាក់បណ្ឌិតរបស់ខ្លួនអំពីការអភិវឌ្ឍសេដ្ឋកិច្ចនិងឧស្សាហកម្មនៅកម្ពុជាបន្ទាប់ពីវិលត្រឡប់មកប្រទេសកម្ពុជាវិញលោកខេសំផនបានក្លាយទៅជាសាស្ត្រាចារ្យបន្ទាប់មកត្រូវបានតែងតាំងជារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនៅឆ្នាំ1962ក្នុងរបបសង្គមរាស្ត្រនិយមលោកបានបង្កើតនិងធ្វើជាចាងវាងកាសែតជាភាសាបារាំងឈ្មោះ L'Observateur លោកខេសំផនថាកាសែតរបស់លោកមិនមែនគ្រប់គ្រងកុម្មុយនីសទេប៉ុន្តែកាសែតរបស់លោករិះគន់រដ្ឋាភិបាលសម្ដេចនរោត្តមសីហនុទោះជាយ៉ាងណាក្តីអ្នកគ្រប់គ្រងផ្នែកហិរញ្ញវត្ថុដល់កាសែតរបស់លោកមួយចំនួនរួមទាំងអ្នកស្រីអៀងធីរិទ្ធផងបានចងសម្ព័ន្ធភាពជាមួយក្រុមចលនាកុម្មុយនីសនៅក្នុងប្រទេសកម្ពុជាជាលទ្ធផលលោកខៀវសំផនត្រូវបានអាជ្ញាធរតាមឃ្លាំមើលនិងធ្វើទុកបុកម្នេញលោកខៀវសំផនបានរត់ទៅលាក់ខ្លួននៅក្នុងព្រៃនៅឆ្នាំ1967បន្ទាប់ពីមានការគំរាមកំហែងពីកងកម្លាំងសន្តិសុខរបស់សម្ដេចសីហនុហើយលេចមុខជាថ្មីជាមួយចលនាតស៊ូរបស់ខ្មែរក្រហមនៅដើមទសវត្សរ៍ឆ្នាំ1970នៅឆ្នាំ1976លោកខៀវសំផនត្រូវបានតែងតាំងជាប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងការតស៊ូប្រឆាំងវត្តមានកងទ័ពវៀតណាមនៅលើទឹកដីកម្ពុជាក្នុងអំឡុងឆ្នាំ1987លោកខៀវសំផនបានឡើងជំនួសតំណែងប៉ុលពតជាក្បាលម៉ាស៊ីនដឹកនាំរបស់ចលនាខ្មែរក្រហមនៅតាមព្រំដែនកម្ពុជាថៃបន្ទាប់ពីចុះចូលជាមួយរដ្ឋាភិបាលកម្ពុជាក្នុងឆ្នាំ1998ក
ាត់បានចាក់ចេញពីចលនាខ្មែរក្រហមនិងរស់នៅក្នុងខេត្តប៉ៃលិនរហូតដល់ពេលត្រូវបានចាប់ខ្លួននិងឃុំខ្លួននៅតុលាការខ្មែរក្រហមនៅខែវិច្ឆិកាឆ្នាំ2007លោកស្រីសូសុជាតិដែលជាភរិយារបស់លោកខៀវសំផនមានប្រសាសន៍នៅក្នុងសាលាដំបងសាលាក្តីខ្មែរក្រហមថាលោកខៀវសំផនគ្មានអត្តចរិតជាមនុស្សអាក្រក់ដោយការចោទប្រកាន់នោះឡើយតាមការសម្គាល់របស់លោកស្រីក្នុងពេលរស់នៅជាមួយគ្នាតាំងពីឆ្នាំ1976នោះមកខ្ញុំស្គាល់ប្តីខ្ញុំស្គាល់អត្តចរិតស្គាល់ឫកពីគឺមិនមែនជាមនុស្សស្វែងរកលៀបសការៈមុខមាត់បនស័កអំណាចអាជ្ញានោះទេក៏មិនមែនជាមនុស្សកាចសាហាវខូខើដើរចាក់ចងកាត់សម្លាប់នោះដែរទោះជាយ៉ាងណាក្តីសេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលបានបិទផ្លូវតវ៉ានិងចារទុកក្នុងប្រវត្តិសាស្ត្រថាលោកខៀវសំផនគឺជាជនអូក្រិដ្ឋត្រូវស្ថិតក្នុងមន្ទីរឃុំឃាំងរបស់សាលាក្តីខ្មែរក្រហមរងចាំការរៀបចំរួចរាល់ស្របតាមច្បាប់នឹងត្រូវផ្ទេរទៅពន្ធនាគាររបស់រដ្ឋដែលនឹងត្រូវអនុវត្តទោសនៅទីនោះរហូតដល់ជីវិតចុងក្រោយរបស់លោកនៅក្រោមរបបខ្មែរក្រហមពីខែមេសាឆ្នាំ1975ដល់ដើមខែមករាឆ្នាំ1979ពលរដ្ឋកម្ពុជាបានស្លាប់បាត់បង់ជីវិតជិត2លាននាក់ដោយសារការសម្លាប់រង្គាលការអត់អាហារការបង្ខំឲ្យធ្វើការងារបាក់កម្លាំងនិងគ្មានថ្នាំសង្កូវព្យាបាលជំងឺខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងទើបបានស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីពាក់ព័ន្ធទៅនឹងជីវប្រវត្តិរបស់លោកឃ្យូសំផនក្រោយពេលដែលលោកត្រូវបានផ្ទេរចេញពីមន្ទីរឃុំឃាំងនៃសាលាក្តីខ្មែរក្រហមទៅឃុំនៅពន្ធនាគារខេត្តកណ្ដាលវិញម្ដងបាទឥឡូវនេះយើងងាកមកចាប់អារម្មណ៍នឹងក្បួនធម្មយាត្រាលើកកម្ពស់សិលធម៌សង្គមដែលដឹកនាំដោយលោករងឈុនវិញម្ដងបាទក្បួនហែធម្មយាត្រាលើកកម្ពស់សិលធម៌សង្គមដែលរៀបចំដោយសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានចាប់ផ្ដើមចេញដំណើរនៅថ្ងៃទី1ខែកុម្ភៈពីរាជធានីភ្នំពេញឆ្ពោះទៅកាន់ខេត្តពោធិ៍សាត់សមាជិកស្លៀកពាក់ស៊ីវិលជាច្រើនបានតាមឃ្លាំមើលក្បួនធម្មយាត្រានេះបាទសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរតាមមូលដ្ឋានគូចូលរួមសហការជាមួយនឹងសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យធ្វើឲ្យដំណើរធម្មយាត្រានេះប្រព្រឹត្តទៅដោយរលូនបាទអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះក្បួនធម្មយាត្រាក្នុងគោលបំណងលើកកម្ពស់សិលធម៌សង្គមដែលដឹកនាំដោយសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានចាប់ផ្ដើមនៅព្រឹកថ្ងៃទី1ខែកុម្ភៈដោយមានការចូលរួមពីព្រះសង្ឃយុវជនសកម្មជនបរិស្ថាននិងក្រុមស្ត្រីថ្ងៃសុខប្រមាណ60នាក់នឹងអង្គដែលមានសមត្ថកិច្ចស្លៀកពាក់ស៊ីវិលជាច្រើននាក់ចាំឃ្លាំមើលសមាជិកសហគមន៍ព្រៃមេត្តាធម្មជាតិប្រដេចប្រគុណសយសាទមានថេរដីកាថាការចូលរួមដង្ហែក្បួនធម្មយាត្រានេះគឺដើម្បីផ្សព្វផ្សាយទៅកាន់ប្រជាពលរដ្ឋខ្មែរនិងអ្នកនយោបាយឲ្យបញ្ឈប់ការរើសអើងជាប្រមាថនិងគំរាមកំហែងហើយងាកមករួបរวมគ្នាដើម្បីលើកស្ទួយសិលធម៌សង្គមឡើងវិញទន្ទឹមគ្នានេះព្រះអង្គស្នើឲ្យរដ្ឋាភិបាលដោះលែងអ្នកទោសមនសិការនិងសកម្មជនដែលចេញមុខការពារយុត្តិធម៌សង្គមទាំងអស់ឲ្យមានសេរីភាពឡើងវិញជនរួមជាមទាំងអស់បើឃើញធម្មយាត្រាហើយសូមឲ្យបានចូលរួមឲ្យបានច្រើនកាន់តែច្រើនឡើងចូលពេលណាល្អពេលហ្នឹងការដំណោះស្រាយមួយរួមតាតែប្រជាពលរដ្ឋទាំងអស់គ្នារួមទាំងប្រសង់ផងមានការចូលរួមក្នុងការដង្ហែរកសន្តិភាពនេះបើបានច្រើនកាលណាល្អពេលហ្នឹងនៅមុនពេលក្បួនចេញដំណើរប្រធានសហភាពសហជីពកម្ពុជានិងជាទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនបានរៀបចំពិធីបួងសួងនៅមុខរូបសំណាក់លោកយាយពេញដើម្បីសុំសេចក្តីសុខដល់អ្នកដែលចូលរួមហែ
និងបន្ទន់ចិត្តអ្នកនយោបាយឲ្យចេះជជែកគ្នាដោយសន្តិវិធីដោយប្រកាន់ខ្ជាប់ក្រមសីលធម៌និងបើកលំហសិទ្ធិសេរីភាពតាមរយៈការដោះលែងមេសហជីពនិងសកម្មជនគណបកប្រឆាំងឲ្យមានសេរីភាពឡើងវិញលោករងឈុនថ្លែងថាការធ្វើធម្មយាត្រាថ្មើរជើងនេះជាការបង្ហាញពីការលះបង់របស់អ្នកចូលរួមដើម្បីស្នើឲ្យប្រជាជនខ្មែរនិងអ្នកនយោបាយរួមគ្នាគោរពនិងលើកកម្ពស់សិលធម៌សង្គមឡើងវិញលោកអំពីវនីវឲ្យពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវជាតិលេខ5ចូលរួមការហែធម្មយាត្រានិងស្នើឲ្យអាជ្ញាធរចូលរួមសហការជាមួយសមាគមគ្រូបង្រៀនដើម្បីជួយសម្រួលទៅដល់ការហែក្បួននេះការដែលយើងដើរស្មើជើងយើងចង់បង្ហាញពីការលះបង់ចង់បង្ហាញអំពីការលះបង់សេចក្តីសុខរបស់យើងដើម្បីស្វែងរកសិលធម៌សង្គមដើម្បីស្វែងរកសេចក្តីសុខរបស់ជនរួមជាតិទាំងអស់គ្នាបាទក្បួនដង្ហែធម្មយាត្រាលើកកម្ពស់សិលធម៌សង្គមនេះត្រូវឆ្លងកាត់រាជធានីខេត្តចំនួន5រួមមានរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តកំពង់ស្ពឺខេត្តកំពង់ឆ្នាំងនិងបញ្ចប់នៅរមណីយដ្ឋានប្រវត្តិសាស្ត្រលោកអុកញ៉ាឃ្លាំងមឿងនៅក្នុងខេត្តពោធិ៍សាត់ដើម្បីរំលឹកពីវីរភាពរបស់លោកដែលបានពលីជីវិតដើម្បីជាតិនៅតាមផ្លូវឆ្ពោះទៅកាន់ខេត្តកំពង់ស្ពឺគេឃើញអ្នកដែលចូលរួមដង្ហែនោះមានកាន់ដៃទង់ជាតិទង់សាសនារួមនឹងបដាដែលសរសេរថាធម្មយាត្រាស្ដីពីការលើកកម្ពស់សិលធម៌សង្គមអ្នកចូលរួមខ្លះទៀតកាន់រូបថតអ្នកទោសមនសិការអ្នកខ្លះកាន់រូបថតមន្ត្រីគណៈបកភ្លើងទៀនរំលេចដោយអសរថាដោះលែងលោកថៃសេដ្ឋាដោយឥតលក្ខខណ្ឌជាដើមធម្មយាត្រាដើម្បីលើកកម្ពស់សិលធម៌សង្គមនេះធ្វើឡើងស្របពេលដែលស្ថានភាពនយោបាយនៅកម្ពុជាកំពុងឡើងកម្ដៅនិងសិលធម៌សង្គមកំពុងធ្លាក់ចុះដោយសារអ្នកនយោបាយតែងតែប្រើប្រាស់ពាក្យសម្ដីជេរប្រមាថគ្នានិងគំរាមកំហែងជាសាធារណៈសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យយល់ឃើញថាការបណ្ដោយឲ្យមានទង្វើនិងពាក្យសម្ដីទាំងនេះកើតឡើងគឺជាការសាបព្រោះវប្បធម៌អាក្រក់ដល់អ្នកនយោបាយនិងយុវជនចំនួនក្រោយប្រសិនបើគ្មានការទប់ស្កាត់ឬការពញាក់ស្មារតីបុគ្គលទាំងនោះទេជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាមានប្រសាសន៍ថាអញ្ញាធិតាមមូលដ្ឋានត្រូវចូលរួមសហការជាមួយសមាគមគ្រូបង្រៀនធ្វើឲ្យដំណើរការធម្មយាត្រាប្រព្រឹត្តទៅដោយរលូនស្របតាមការអនុញ្ញាតពីក្រសួងមហាផ្ទៃនិងច្បាប់ស្ដីពីការបញ្ចេញមតិរបស់ពលរដ្ឋលោកបន្តថាអញ្ញាធិត្រូវជួយថែរក្សាសវត្ថិភាពអ្នកចូលរួមតាមដងផ្លូវនិងត្រូវធានាថាគ្មានការរារាំងឬសកម្មភាពគំរាមកំហែងផ្សេងផ្សេងដែលបណ្ដាលឲ្យប៉ះពាល់ទៅដល់ក្បួនហែធម្មយាត្រានេះចឹងខ្ញុំគិតថាជារឿងមួយដែលល្អអាជ្ញាធរគួរតែចូលរួមក្នុងការលើកទឹកចិត្តក៏ដូចជាស្មារតីឬក៏ចូលរួមជាការការពារដើម្បីឲ្យធម្មយាត្រានេះបានប្រព្រឹត្តទៅដោយជោគជ័យដោយរលូនបាទជាមួយគ្នានេះអ្នកខ្លាំមើលសង្គមយល់ឃើញថាចំនួននយោបាយនៅកម្ពុជាពិបាកនឹងរួបរួមផ្សះផ្សាគ្នាដោយសារតែគណៈបកកណ្ដាលអំណាចនៅតែរក្សាគោលជំហរនយោបាយបកជាធំដោយប្រើប្រាស់គ្រប់វិធីសាស្ត្រដើម្បីពង្រឹងនិងរក្សាអំណាចហើយតែងតែរកយុទ្ធសាស្ត្រដើម្បីបង្កឧបសគ្គដល់គណៈបកប្រឆាំងជាពិសេសនៅមុនរដូវកាលបោះឆ្នោតម្ដងទោះជាយ៉ាងណាសម្ដីអសុរោះនិងការជេរប្រមាថនៅក្នុងចំនួននយោបាយភាគច្រើនចេញតែពីមាត់លោកហ៊ុនសែនជាពិសេសនៅពេលដែលលោកទទួលរងការរិះគន់ម្ដងលោកតែងតែនិយាយខ្លាំងៗដាក់ក្បាលមីក្រូបញ្ចេញកាយវិការខំថ្មិញយកដៃចង្អុលមុខនិងងាកឆ្វេងងាកស្ដាំក្រឡេកមើលមន្ត្រីដែលអង្គុយចាំផ្ទះដៃសាទរលោកនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington
បាទលោករនាងជាទីមេត្រីពលរដ្ឋមានដែលវិជ្ជាអាស៊ីសេរីទៅទទួលបានមុននេះគឺអាជ្ញាធរខេត្តកណ្ដាលបានរេរាំងនិងមិនអនុញ្ញាតឲ្យក្រុមដង្ហែក្បួនធម្មយាត្រាស្នាក់នៅក្នុងវត្តសត្យារាមសោភាស្ថិតនៅក្នុងស្រុកពញាឮនោះទេបាទអាជ្ញាធរបានឲ្យអ្នកហែក្បួនទៅសុំផ្ទះអ្នកស្រុកដើម្បីស្នាក់នៅក៏ប៉ុន្តែក្រុមប្រជាការពារភូមិនិងសមត្ថកិច្ចប្រមាណ30នាក់បានមកសួរនាំនិងសួររកលិខិតអនុញ្ញាតឲ្យដង្ហែក្បួននោះបន្ទាប់ពីចរចាគ្នានឹងធ្វើកំណត់ហើយរួចអាជ្ញាធរស្រុកពញាឮក៏បានអនុញ្ញាតឲ្យក្រុមធម្មយាត្រាសម្រាកវិញបាទតាកតងទៅនឹងរឿងនេះយើងបានភ្ជាប់ទូរស័ព្ទជាមួយនឹងអ្នកចូលរួមនឹងហើយក្បួនធម្មយាត្រានេះគឺអតីតអ្នកទស្សនយោបាយមួយរូបហើយនឹងជាប្រធានគណៈបកផ្នែកឈ្នះគឺលោកស៊ូងសុភ័ណ្ឌបាទសូមជម្រាបសួរលោកស៊ូងសុភ័ណ្ឌបាទបាទសូមជម្រាបសួរបាទបាទបាទលោកនាងជាទីមេត្រីលោកស៊ូងសុភ័ណ្ឌក៏ជាអ្នកធ្លាប់ជាប់ពន្ធនាគារជាមួយនឹងលោករងឈុនកន្លងមកដោយសារការចូលរួមតវ៉ាទាមទារឲ្យដោះលែងលោករងឈុនហើយនឹងការចោះទៅពិនិត្យមើលបញ្ហាព្រំដែនបន្ទាប់ពីលោករងឈុនបានចោះទៅនោះបាទហើយក្រោយមកក៏សមត្ថកិច្ចឃាត់ខ្លួនលោកទៅដាក់ពន្ធនាគារជាមួយនឹងលោករងឈុនដែរឥឡូវនេះលោកស៊ូងសុភ័ណ្ឌកំពុងចូលរួមជាមួយនឹងក្បួនធម្មយាត្រានេះលោកស៊ូងសុភ័ណ្ឌយើងទទួលបានព័ត៌មានថាមានការរៀបរៀងពីសំណាក់អាជ្ញាធរពីប្រជាការពារភូមិនឹងតើនៅចំណុចណាឥឡូវនឹងរៀបរៀងនឹងនៅកន្លែងណាដែរបាទបាទសូមអរគុណបាទតាមពិតទៅយើងខ្ញុំក្នុងនាមខ្ញុំឬក៏សមាជិកដែលយើងបានចូលរួមហែក្បួនទាំងអស់យើងអរគុណណាស់ដល់ក្រសួងមហាផ្ទៃដែលលោកសខេងបានអនុញ្ញាតក៏ប៉ុន្តែអ្វីដែលសំខាន់មិនបានអនុវត្តទៅតាមការអនុញ្ញាតនឹងឲ្យបានគ្រប់ជ្រុងជ្រោយទេជាក់ស្ដែងយើងធ្វើដំណើរមកដល់វត្តព្រៃតតែនឬក៏ខួសស្ពានថាបន្តិចមកហ្នឹងយើងឃើញថាយើងព្យាយាមស្នើសុំវត្តហ្នឹងសម្រាប់ស្នាក់នៅមានន័យថាមួយដំណាក់កាលដើម្បីយើងបន្តដំណើរនៅថ្ងៃស្អែកទៀតក៏ប៉ុន្តែយើងឃើញថាតាមវត្តអារាមហ្នឹងមានន័យថាចៅអធិការវត្តគាត់អនុញ្ញាតដែរលោកអនុញ្ញាតថាឲ្យយើងស្នាក់នៅក៏ប៉ុន្តែអាជ្ញាធរមិនអនុញ្ញាតមានន័យថារឿងរំខានដូច្នេះអ្វីដែលសរុបសេចក្តីមកគឺតាមវត្តអារាមនឹងមិនអាចប្រហែលប្រហែលវត្តដែរដែលទៅសុំស្នាក់នៅនឹងហើយត្រូវបានរៀបរៀងនឹងបាទតាមបណ្ដោយផ្លូវវត្តតាមបណ្ដោយផ្លូវជាលេខ5នឹងមិនចង់និយាយថា3ទៅ4វត្តដែរយើងបានចូលស្នើសុំណាក៏ប៉ុន្តែមិនទទួលបានការឲ្យស្នាក់បដោះអាសន្នទេមិនធ្វើតែប៉ុណ្ណឹងទេសំបីតែអាហារថ្ងៃត្រង់ដែលយើងធ្វើដំណើរពីភ្នំដូនពេញមកហ្នឹងចង់ចូលសាលារៀនឬក៏ចង់ចូលវត្តអារាមដែលជាទីកន្លែងសក្ការៈបូជាឬក៏ជាទីសាធារណៈហ្នឹងមិនអនុញ្ញាតឲ្យចូលទេដូច្នេះមានការរឹតបន្តឹងហើយលើសពីនេះទៅទៀតយើងឃើញថាសំបីតែកន្លែងគេហ្នឹងគឺមិនអនុញ្ញាតហើយឥឡូវហ្នឹងដំណោះស្រាយគឺយើងបានរកកន្លែងផ្ទះប្រជាពលរដ្ឋដើម្បីគេគាត់ទទួលយើងអញ្ញាធមមែនទេដែលមិនអនុញ្ញាតហ្នឹងគឺអញ្ញាធមនៅតាមតំបន់នីមួយៗហ្នឹងដែលរៀបរៀងហ្នឹងឬក៏អ្នកណាដែលទៅរៀបរៀងបាទអ្នករៀបរៀងហ្នឹងគឺអញ្ញាធមស្រុកឧដុង្គបាទស្រុកពញាឮហ្នឹងតែម្ដងយើងអាចសហការជាមួយនឹងអញ្ញាធមស្រុកឧដុង្គហ្នឹងព្រោះហើយយើងឃើញមកដល់ពេលនេះយើងមកដល់គូដៅស្ពានព្រៃក្តាមបាទហោះស្ពានព្រៃក្តាមបន្តិចមកហ្នឹងហើយយើងឃើញថាត្រូវការកន្លែងស្នាក់នៅហើយយើងឃើញមានប្រជាការពារច្រើនណាស់ទុំប្រហែលជា40នាក់បាទហើយមាននៅក្នុងប្រជាឯកសណ្ឋានស៊ីវិលទេប៉ុន្តែប្រជាពីអធិការស្រុកប្រជាពីមន្ត្រីធ្វើការនៅស្រុកហ្នឹងតែម្ដងគឺព្យាយាមខាខាំងមិនឲ្យ
ឡានក្បួនឡាននឹងចូលទៅផ្ទះអ្នកស្រុកទៅទៀតតែទោះបីយ៉ាងណាក៏ដោយខ្ញុំបានព្យាយាមកັບឆ្កាយើងអត់ស្ដាប់ទេពីព្រោះយើងមានន័យថាសិទ្ធដែលយើងដើរហើរឬហែក្បួននឹងត្រូវបានក្រសួងមហាផ្ទៃអនុញ្ញាតរួចហើយទី1ទី2ការស្នាក់នៅយើងអត់ចាំបាច់ទទួលការអនុញ្ញាតពីអាជ្ញាធរនឹងទេពីព្រោះជាក់ស្ដែងច្បាប់នៅក្នុងប្រទេសកម្ពុជាអត់មានកំណត់កម្រិតនៃការដើរហើរទេអញ្ចឹងយើងមានសិទ្ធិគ្រប់គ្រាន់ក្នុងការស្នាក់នៅហើយពេលនេះយើងបានទទួលកន្លែងស្នាក់នៅហើយបាទបាទបាទឥឡូវនេះស្នាក់នៅវត្តណាដែរបាទនៅកន្លែងណាដែរយើងស្នាក់នៅផ្ទះអ្នកភូមិបាទផ្ទះអ្នកស្រុកគាត់ទទួលយ៉ាងកក់ក្ដៅបាទឃើញខ្ញុំឃើញថាមិនថាកន្លែងស្នាក់នៅទេអ្នកភូមិគាត់ទទួលយ៉ាងកក់ក្ដៅហើយមកធ្វើដំណើរតាមដងផ្លូវជាលេខ5ហ្នឹងគ្រាន់តែមីពេទ្យអីផ្សេងៗឡើងចូលកន្លះឡានការ៉េហើយយើងមានការកក់ក្ដៅមានការសាទរពីប្រជាពលរដ្ឋតាមដងផ្លូវយើងមានការរីករាយដែរចំពោះសមាជិកទាំងអស់ចូលរួមនឹងយើងមានកម្លាំងចិត្តបាទបាទអញ្ចឹងមានន័យថាប្រជាពលរដ្ឋនឹងមានការចាប់អារម្មណ៍មានការចូលរួមហើយអ្នកខ្លះនឹងមិនបានចូលរួមដើរជាមួយក៏បានឧបត្ថម្ភជាគ្រឿងបរិភោគអីទៅដល់ក្រុមធម្មយាត្រានឹងបាទបាទគាត់ចូលរួមសហការទី1អ្នកខ្លះគាត់ចូលជាភេសជ្ជៈអ្នកខ្លះចូលជាលុយអ្នកខ្លះអីសពបែបយ៉ាងអញ្ចឹងទៅយើងឃើញថាមានការផុសផុលហើយអ្នកខ្លះក៏ឈរចេញមកក្រៅផ្ទះមកអបអសាទរមកសំពះអីអញ្ចឹងទៅទាំងគ្រូខ្ញុំទាំងលោករងជនទាំងលោកស្រីអុកឆារ្យាវីអញ្ចឹងទៅមានន័យថាយើងមានទឹកចិត្តឃើញថាប្រជាពលរដ្ឋចូលរួមយ៉ាងស្រាក់ស្រាំបាទហេតុអីបានជាប្រជាពលរដ្ឋគាត់ឲ្យក្រុមអ្នកដើរហែកក្បួននឹងស្នាក់នៅបើអាជ្ញាធរតាមរោរឿងដល់ម្លឹងបាទនៅស្រុកខ្មែរអ្វីដែលសំខាន់ដូចជាក់ស្ដែងខ្ញុំជាអ្នកនយោបាយផងខ្ញុំជាអ្នកច្បាប់ផងអស់លោកអាជ្ញាធរគួរតែបង្ហាញភាពជាគំរូហើយគោរពច្បាប់បាទនៅពេលដែលគាត់បំពេញច្បាប់តែអាចំណុចនឹងហើយបានជាយើងរួមមតិគ្នាឬក៏សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនឹងយើងបានរៀបចំឲ្យសង្គមខ្មែរនឹងមានលើកកម្ពស់សិលធម៌សង្គមដោយសារតែយើងឃើញសិលធម៌សង្គមនោះវាធ្លាក់ចុះកន្លែងណាដូចជាការប្រើប្រាស់ពាក្យសម្ដីអសុរោះការប្រើប្រាស់កាយវិការអសុរោះរបស់ថ្នាក់ដឹកនាំឬនាយករដ្ឋមន្ត្រីកាយវិការមិនរំលោភច្បាប់ឬបំពេញច្បាប់របស់អាជ្ញាធរដូចជាក់ស្ដែងពេលនេះអញ្ចឹងយើងឃើញថាក្រសួងមហាផ្ទៃអនុញ្ញាតឲ្យដែរក្បួនចុះហេតុអីបានជាអាជ្ញាធរថ្នាក់ក្រោមជាតិនេះឬក៏ថ្នាក់ស្រុកនឹងបែរទៅជាមហាមខ្វាត់មកជំទាស់មកបង្ហាញអាកប្បកិរិយាមួយបំពេញច្បាប់រំលោភច្បាប់ពីព្រោះកន្លែងនេះគឺខុសច្បាប់បាទពីព្រោះទី1ដូចខ្ញុំបានជម្រាបអញ្ចឹងក្រសួងមហាផ្ទៃអនុញ្ញាតឲ្យលោកសខេងអនុញ្ញាតឲ្យហេតុអីបានជាមន្ត្រីថ្នាក់ក្រោមមករៀបរៀងឬមកជំទាស់បង្ហាញកាយវិការចង់មានតែខ្វាត់អីកន្លែងហ្នឹងគឺខុសច្បាប់បាទតែទោះបីយ៉ាងណាក៏ដោយដូចខ្ញុំបានជម្រាបថាក្រុមខ្ញុំជាអ្នកច្បាប់ក្នុងនាមសមាជិកដែលបានចូលរួមដង្ហែយើងអត់មានខ្លាចញញើតទេព្រោះយើងត្រៀមរួចស្រេចហើយតែយើងគោរពច្បាប់ក្នុងលក្ខណ្ឌណាក៏ដោយគឺយើងគោរពច្បាប់បាទអញ្ញាធិទៅដល់ទៅរៀបរៀងហ្នឹងលើកហេតុផលអីដែរបាទគាត់មានការគម្រាមកំហែងហើយប្រើពាក្យពេចន៍បែបណាហើយគាត់លើកហេតុផលអីដែរបាទទាំងប្រជាការពារទាំងមន្ត្រីដែលប្រជាពីក្រោយហ្នឹងគឺគាត់អត់បញ្ជាក់អីគាត់បញ្ជាក់ថាអត់ឲ្យចូលតែម្ដងអត់ឲ្យចូលទឹកដីគាត់
បាទអត់ឲ្យចូលសម្រាប់ក្នុងផ្ទះអត់ឲ្យអីមានអ្នកខ្លះនោះគាត់ប្រហើពាក្យបោះថាការធ្វើនោះអត់ត្រឹមត្រូវវិជ្ជាអីចុះចឹងទៅបាទយើងឃើញអ្វីដែលគាត់មកតជែចឹងណាជាមួយយើងបាទតែទោះបីយ៉ាងណាដូចខ្ញុំបានជម្រាបថាបើយើងអត់មានប័ណ្ណពិសោធន៍គ្រប់គ្រាន់ក្នុងការធ្វើបដកម្មឬក៏ការធ្វើការងារដើម្បីសង្គមឬក៏អីទេយើងពិបាកបំពេញការងារនឹងណាស់តែទោះបីយ៉ាងណាក៏ដោយយើងមានប័ណ្ណពិសោធន៍មានច្បាប់ការពារអីសោះបែបយ៉ាងអញ្ចឹងយើងត្រូវតែសម្រេចគោលដៅដែលយើងត្រូវធ្វើបាទតាមពិតទៅយើងធ្លាប់ដឹងដែរថាវាមិនមែនជារឿងថ្មីទេដែលអាជ្ញាធរនៅថ្នាក់ក្រមនឹងមិនស្ដាប់ឬក៏មិនអនុវត្តទៅតាមសេចក្តីណែនាំពីខាងក្រសួងមហាផ្ទៃនឹងកន្លងមកនឹងក្រសួងមហាផ្ទៃតែងតែចាត់ចែងលិខិតណែនាំអីហោហែថាអង្គការសមាគមអីអាចមានសិទ្ធិជួបជុំដោយមិនចាំបាច់ស្នើសុំអីជាដើមនឹងហើយករណីលើកនេះនឹងលោកដ៏មានលិខិតអនុញ្ញាតពីក្រសួងមហាផ្ទៃទៀតអាជ្ញាធរថ្នាក់មូលដ្ឋានណាក់ក្រមនឹងនៅតែមិនគោរពនៅតែមិនអនុវត្តតាមរោរឿងតាមរេរាំងអីចឹងតើតើក្រសួងមហាផ្ទៃខ្លួនឯងគួរតែមានវិធានការអីទៅដល់មន្ត្រីថ្នាក់ក្រមទាំងនោះទេបាទចំពោះសកម្មភាពមន្ត្រីថ្នាក់ក្រមដែលរំលោភឬបំពានសេចក្តីសម្រេចឬក៏បំពានច្បាប់បែបនេះក្រសួងមហាផ្ទៃគួរចាត់វិធានការដើម្បីកុំឲ្យជាអតិពលបាទកុំឲ្យជាអតិពលកុំឲ្យថ្នាក់ដឹកនាំនយោបាយមិនថាគណៈបព្វប្រឆាំងឬគណៈបកកណ្ដាលអំណាចកុំឲ្យប្រជាពលរដ្ឋមើលឃើញក្នុងបាតុភិបបែបហ្នឹងវាអាក្រក់មើលវាជាគំរូអាក្រក់ណាស់បាទដូច្នេះខ្ញុំស្នើសុំអញ្ចឹងក្រសួងមហាផ្ទៃគួរតែចាត់វិធានការអ្វីដែលខ្លួនចេញទៅហើយនោះត្រូវឲ្យមានប្រសិទ្ធភាពហើយពាក់ព័ន្ធទៅនឹងយើងមើលឃើញជាក់ស្ដែងតែម្ដងពាក់ព័ន្ធទៅនឹងការមិនគោរពបទបញ្ជារបស់ថ្នាក់លើនេះវាហាក់បីដូចជាប្រមាថមើលងាយច្បាប់មើលងាយក្រសួងមហាផ្ទៃខ្លួនឯងតែម្ដងរឿងបកកាលម្បាក់ដល់ធម្មយិត្រាបកកាលម្បាក់ដល់ក្បួនវាជារឿងមួយហើយតាមពិតទៅខ្ញុំឃើញពីការដង្ហែក្បួនពីភ្នំដូនពេញមកដល់ព្រៃក្រាមហ្នឹងយើងឃើញប៉ូលីសចរាចរណ៍ហ្នឹងមកជួយជុំជែងដែរប៉ុន្តែមកខុសអាចុងក្រោយខុសរឿងពេលដែលត្រូវការសាក់នៅនេះគាត់បែរទៅជាខ្វាត់ទៅខាខាំងទៅអីនេះវាជាគំរូអាក្រក់ណាស់គឺជាអំពើមួយល្មើសច្បាប់បាទល្មើសច្បាប់ល្មើសបទបញ្ជាល្មើសបែបបទរដ្ឋបាលពីព្រោះគាត់ទាលិខិតដែលអនុញ្ញាតដោយក្រសួងមកទៅយើងបានបំពេញហើយក៏ប៉ុន្តែគាត់មើលក៏គាត់អត់ខ្វល់ដែរបាទគាត់ខ្វល់គាត់បំពេញមានចរិតក៏ខ្លួនតែម្ដងតែទោះបីយ៉ាងណាក៏ដោយហាក់បីដូចជាមិនផ្លែកទេដោយសារយើងធ្វើកម្មវិធីថ្ងៃនេះប្រធានបទសំខាន់គឺលើកកម្ពស់សិលធម៌សង្គមដោយសារតែចរិតមេដឹកនាំរបៀបអញ្ចឹងកូនចៅថ្នាក់ក្រោមជាតិវាហាក់បីដូចជាអត់ខុសគ្នាទេបាទអញ្ចឹងហើយបានជាយើងចង់ឲ្យមានការដូរមេដឹកនាំក្នុងនាមខ្ញុំជាអ្នកនយោបាយចង់ឲ្យមានការដូរមេដឹកនាំដោយសារតែមានអត្តភាពដល់ឯដែរអញ្ចឹងទោះតែផ្លាស់បុគ្គលជាមេដឹកនាំតលតផ្លាស់រចនាសម្ព័ន្ធដឹកនាំជាតិមិនថាថ្នាក់ជាតិឬថ្នាក់ក្រោមជាតិទេទើបអាចមានរូបភាពថ្មីមួយកើតឡើងដើម្បីកម្ពុជាបាទអញ្ចឹងលោកមើលឃើញថាកត្តាសំខាន់ដែលនាំឲ្យមានសិលធម៌សង្គមធ្លាក់ចុះនឹងគឺផ្ដើមចេញពីមេដឹកនាំប្រទេសតែម្ដងពីអ្នកនយោបាយកំពូលតែម្ដងជាធម្មតាបើយើងមើលអរិយបទបើយើងមើលរបៀបបែបផែនឧទាហរណ៍ថាយើងបោសផ្ទះបោសផ្ទះយើងត្រូវបោសពីលើចុះមកក្រោមបើយើងបោសខាងក្រោម
ពេលដែលយើងបោកខាងលើមកវាធ្លាក់មកដដែលដដែលហ្នឹងឧទាហរណ៍យើងបោកខាងក្រោមតែខាងលើដីក៏វានៅដដែលដដែលដែរអញ្ចឹងអ្វីដែលសំខាន់យើងគួរតែជាក់ស្ដែងមានការបោះឆ្នោតទៅខាងមុខនេះបំណងខ្ញុំចង់ឲ្យមានការដូរមេដឹកនាំបាទដូរមេដឹកនាំហើយដូចជាក់ស្ដែងថ្មីថ្មីនេះនិយាយដោយស្មោះត្រង់ទៅយើងឃើញលោករងឈុនបាទរុករងជននឹងចង់ប្រឡូកក្នុងសកម្មភាពនយោបាយខ្ញុំមានការប្រែកអមែនទែនហើយខ្ញុំសង្ឃឹមយ៉ាងមុតមមក្នុងនាមជាប្រធានគណៈបកនយោបាយមួយខ្ញុំគ្រប់ត្រួតបេក្ខភាពរុករងជនធ្វើនយោបាយក៏ទោះបីមិនរួមការងារជាមួយខ្ញុំក៏ដោយក៏ប៉ុន្តែយើងមានស្មារតីដើម្បីកម្ពុជាទាំងអស់គ្នាអញ្ចឹងខ្ញុំសង្ឃឹមយ៉ាងមុតមមថាបដូរលោកនាយករដ្ឋមន្ត្រីសែនមកជាលោករងជនឬក៏និយាយឲ្យស្រួលស្ដាប់ខ្ញុំចង់ឃើញប្រជាពលរដ្ឋចង់ឃើញខ្ញុំបានឮប្រជាពលរដ្ឋច្រើនណាស់យើងសង្ឃឹមថារូបរងជនដែលចូលជាពិភពនយោបាយជាមួយគណៈបកមួយនោះគឺគាត់អាចក្លាយជាប្រធានគណៈបកនឹងហើយខ្ញុំសង្ឃឹមយ៉ាងមុតមមថាតែកភាពនាយករដ្ឋមន្ត្រីក្នុងពេលខាងមុខនេះគឺជាលោករងជននេះជាបំណងរបស់ខ្ញុំទោះបីបាក់ផ្សេងគ្នាក៏ដោយតែអ្វីដែលខ្ញុំចង់បាននឹងប្រជាពលរដ្ឋចង់បានគឺដើម្បីកម្ពុជាយើងដើម្បីកម្ពុជាមិនមែនដើម្បីសួងសុភ័ណ្ឌឬដើម្បីនរណាម្នាក់ទេហើយបានជាលោកវិយតម្លៃខ្ពស់ទៅលើលោករងជនថាហើយបានជាលោកវិយតម្លៃខ្ពស់ថាលោករងជននឹងស័ក្តិសមជាអ្នកជំនួសឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងក្តាប់អំណាចសពថ្ងៃទី1យើងមើលអេរិយាប័ត្រលោករងឈុនតាំងពីដើមមកលោករះបងច្រើនណាស់បាទជាប់ជាប់ពន្ធនាគារមិនមែនមកបងទេខ្ញុំស្គាល់លោកច្បាស់ណាស់យើងធ្វើការងារជាមួយគ្នាក៏ទោះបីជាខ្ញុំជាអ្នកនយោបាយលោកជាអង្គការសង្គមស៊ីវិលក៏ដោយចាស់ក៏ប៉ុន្តែការការពារសិទ្ធិប្រជាពលរដ្ឋសិទ្ធិកម្មករសិទ្ធិដីធ្លីឲ្យខ្ញុំជាបញ្ញវន្តម្នាក់បាទដូច្នេះយើងមើលឃើញច្បាស់ណាស់ថាលោករងឈុនគឺជាបុគ្គលគំរូជាពុំគំរូដែលយើងអាចយកគំរូតាមទាំងសមត្ថភាពទាំងអេរិយាបតទាំងការទទួលខុសត្រូវគឺលោករងជនមានគ្រប់គ្រាន់ទាំងអស់អញ្ចឹងខ្ញុំសង្ឃឹមណាយ៉ាងមុតមមហើយនឹងភាពស្មោះត្រង់ដូចយើងជាក់ស្ដែងលោករងជនគាត់អត់ស្រឡាញ់ទូនីតិស្រឡាញ់ភារកិច្ចអីពេកទេដូចយើងជាក់ស្ដែងឃើញកន្លងមកលោករងជនធ្លាប់ជាសមាជិកគណៈកម្មការកោះចូលបសមាជិកជាន់ខ្ពស់ក្នុង9រូបនេះមានលោករងជនមួយតែក្រោយអំពីបាតុភិបផ្សេងផ្សេងមកនោះឃើញលោករងជនអត់នៅទេអត់នៅដោយលោកហងពុធាទេយើងឃើញថាគាត់ទៀតឡែងទោះបីជាគេសន្យាថាបើនៅគេផ្ដល់ឲ្យគាត់ដដែលក៏ប៉ុន្តែអត់ឲ្យគាត់សុខចិត្តបោះបង់ចោលក៏អីនឹងបោះបង់ចោលប្រាក់ខែបោះបង់ចោលឡានរត់បោះបង់អ្វីសពបែបយ៉ាងមកអានឹងរឿងមួយរឿងពីរទៀតយើងឃើញថាអ្នកដែលប្រកាសស្មាការពារសង្គមធំជាងគេជាមួយលោកជាវិជាគឺលោករងជនយើងមើលការលះបង់លោករងជនជាង30ឆ្នាំមកនេះគឺល្មមគ្រប់គ្រាន់នឹងការវាយតម្លៃបាទហើយមកដល់ពេលនេះលោករងជនគាត់សុខចិត្តនៅក្នុងសានជីវិតនៅលីវដូច្នេះអ្វីដែលព្រោះខ្ញុំនិយាយដោយស្មោះត្រង់ខ្ញុំកាលពីនៅជានិស្សិតខ្ញុំកោតសរសើរលោករងជនមែនទែនកាលខ្ញុំនៅនិស្សិតច្បាប់ហើយខ្ញុំសង្ឃឹមថាលោកគឺជាពុំគំរូផងខ្ញុំអរគុណលោកដូចជាគ្រប់គ្រាន់ហើយសម្រាប់សមាជិកភាពបាទអរគុណលោកស៊ុងសុផុនដែលបានរៀបរាប់នេះឥឡូវយើងងាកទៅការធម្មយិត្រាវិញក្បួនធម្មយិត្រាវិញមកទល់នឹងថ្មនេះនឹងមាននៅស្នាក់នៅនឹងប្រមាណអ្នកដែរបាទក្រោយមានការកម្រៀងកម្លាំងអាចមានអ្នកចូលរួមនឹងថយចុះទេឬក៏នៅតែមានចំនួនច្រើនដដែលបាទបាទសូមអរគុណនៅពេលនេះអ្នកដែលកំពុងស្នាក់នៅជាមួយគ្នានឹងមាននិយាយចំទៅមានតំណាងនឹង50នាក់
បាទពីព្រោះក្រសួងមកផ្ទៃគាត់អនុញ្ញាតឲ្យតែ50នាក់ទេអ្នកតំណាងណាដែលគេងក៏ប៉ុន្តែអ្នកដែលចូលរួមពីថ្ងៃហ្នឹងគាត់ទៅផ្ទះគាត់រៀងខ្លួនអញ្ចឹងទៅតែបើព្រឹកឡើងគាត់លប់មកវិញហើយមានអ្នកចូលរួមច្រើនទៀតពីព្រោះយើងមិនអាចហាមទេទោះបីជាក្រសួងមកផ្ទៃកំណត់50នាក់ក៏ដោយប៉ុន្តែអ្នកខ្លះគាត់មកចូលអមផ្លូវអមអីចូល100នាក់អីចឹងទៅគាត់មកចូលអមផ្លូវអាហ្នឹងសិទ្ធិសេរីភាពផងគាត់ទេក៏ប៉ុន្តែគាត់នៅថ្នាក់ដឹកនាំឬក៏តំណាងដែលយើងចូលរួមហែហ្នឹងយើងគោរពតាមបទជាក្រសួងមកផ្ទៃតែមួយវិញទៀតដែលយើងខ្ញុំបានទទួលតំណែងមកពីអ្នកដែលគ្រប់គ្រងលោកកងជុនគ្រប់គ្រងខ្ញុំគ្រប់គ្រងសកម្មភាពទាំងអស់ហ្នឹងស្អែកហ្នឹងយើងធ្វើដំណើរទៅដល់កំពង់ឆ្នាំងហ្នឹងនឹងមានអ្នកកំពង់ឆ្នាំងចូលរួមបន្តទៅទៀតអញ្ចឹងវាកាន់តែផុសផុលអត់មានការឯងមានផែនការអីខ្លះដែរលោកស៊ុំសុផុនបាទស្អែកនេះស្អែកហ្នឹងយើងម៉ោងប្រមាណជា6កន្លះទៅ7ហ្នឹងយើងជួបជុំគ្នាដង្ហែក្បួនហ្នឹងពីឧដុង្គហ្នឹងបាទពីឧដុង្គឆ្ពោះទៅកាន់ពោធិ៍សាត់ដដែលធ្វើតាមដំណើរតាមផ្លូវជាតិលេខ5បាទហើយយើងធ្វើដំណើរយើងជឿថាផ្សាយមួយថ្ងៃហ្នឹងអាចទៅដល់ផ្សារព្រៃខ្មែរឬក៏អាចទៅដល់កំពង់ឆ្នាំងហ្នឹងតាមសភាពជាក់ស្ដែងក្នុងការធ្វើដំណើរពីព្រោះក្បួនយើងត្រូវចាំគ្នាយើងត្រូវអីអញ្ចឹងណាបាទតែទោះបីយ៉ាងណាក៏ដោយយើងមានការស្រែកជឿយកខុសអីសពបែបសពយ៉ាងហើយទោះបីជាជួបឧបសគ្គអីក៏ដោយយើងត្រូវទៅដល់គោលដៅពីព្រោះជាក់ស្ដែងទៅអាចគិតថាវាជាសាមញ្ញក៏ប៉ុន្តែអត់ទេវាបង្ហាញការហែធម្មយាត្រាលើកកម្ពស់សិលធម៌សង្គមនេះពីព្រោះនៅប្រទេសសេរីប្រទេសជឿនលឿនណាឲ្យតែសិលធម៌សង្គមធ្លាក់ចុះយើងឃើញថាសិលធម៌សង្គមធ្លាក់ចុះគឺស្ថានភាពនយោបាយសង្គមនឹងវាដំដាបហើយហើយនៅប្រទេសជឿនលឿនហ្នឹងគឺសិលធម៌សង្គមគេខ្ពស់ហាការអប់រំប្រជាពលរដ្ឋគេថ្លៃថ្នូរហាមេដឹកនាំនយោបាយគេថ្លៃថ្នូរអញ្ចឹងនាំឲ្យសង្គមនឹងវាថ្លៃថ្នូរអញ្ចឹងយើងបំពេញកិច្ចការងារទាំងអស់ហ្នឹងបាទអរគុណលោកស៊ូងសុផុនដែលបានធ្វើសេចក្តីរាយការណ៍ពីកន្លែងដែលលោកកំពុងស្នាក់នៅក្នុងកន្លែងក្បួនធម្មយាត្រានឹងបាទសូមជម្រាបលាលោកស៊ូងសុផុនត្រឹមប៉ុណ្ណេះសិនបាទយើងនឹងបន្តតាមដានធម្មយាត្រានេះបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាបាទបាទលោកនាងជាទីមេត្រីយើងងាកមករឿងក្តីក្តាមរបស់លោកថៃសិដ្ឋាវិញម្ដងក្រុមមេធាវីការពារក្តីអនុប្រធានគណៈបកភ្លឹងទៀនកំពុងរកដំណោះស្រាយតាមផ្លូវច្បាប់និងការចរចាជាមួយភាគីដើមមិនដឹងដើម្បីរកច្រកចេញដែលអាចឲ្យលោកថៃសិដ្ឋាអាចនៅក្រៅឃុំបានអ្នកខ្លោះមើលលើកឡើងថាប្រសិនបើសំណុំរឿងនេះមិនពាក់ព័ន្ធនឹងរឿងនយោបាយលោកថៃសិដ្ឋាទំនងជាអាចទទួលបាននៅសេរីភាពឡើងវិញបាទលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះសាមេធាវីកាពីក្តីឲ្យលោកថៃសិដ្ឋាម្នាក់គឺលោកមេធាវីសិនជុំជួនឲ្យវិសុយស៊ីស្រីដឹងនៅថ្ងៃទី1ខែកុម្ភៈថាក្រុមមេធាវីលោកថៃសិដ្ឋាបានប្តឹងទៅសាលាឧទ្ធរភ្នំពេញប្រឆាំងទៅនឹងដីកាឃុំខ្លួនលោកថៃសិដ្ឋាបណ្ដោះអាសន្នរបស់សាលាដំបងរាជធានីភ្នំពេញលោកបន្តថាពេលនេះតឡាកាជាន់ខ្ពស់មួយនេះបានទទួលពាក្យបណ្ដឹងរបស់ក្រុមមេធាវីរួចហើយក៏ប៉ុន្តែតឡាកានៅមិនទាន់ឆ្លើយតបនៅឡើយទេលោកមេធាវីរំពឹងថាសាលាធននឹងឆ្លើយតបលើសំណើរបស់មេធាវីនៅក្នុងសប្តាហ៍នេះលោកមេធាវីសឿនជុំជួនលើកឡើងទៀតថាប៉ះសិនបើសាលាធនចាត់ទុកដោយការឃុំខ្លួនសាលាដំបងភ្នំពេញទុកជាបានការដដែលនោះនោះក្រុមមេធាវីនឹងប្តឹងទៅសាលារាជធានីភ្នំពេញស្នើឲ្យលោកថៃសិដ្ឋាអាចនៅក្រៅឃុំឬក៏ស្នើឲ្យតុលាការទម្លាក់បទចោទប្រកាន់មកលើលោកថៃសិដ្ឋាតែម្ដងក្នុងករណីដែលយើងរកឃើញថា
มันมีเทียบซ้อมกับพร้อมจับตอนตัวหนึ่งเวลาจะการจอดกันหรือเปล่าตลาดการเทคือยังเสนอไอ้ตำหนักบัตรจอดนะจำเลยทีมวยจำเลยที่ปีบอประสิทธิ์นายจะเราคลินท่าปัจจุบันดมรีไอ้จังแมนยังหนึ่งเสนอมีการลงกราวเข้ามาดอสซอนนั่นไงอันนั้นเชื่อวิธีนายยังนิติวิธียังหนึ่งเตรียมทุกการแบบลูกเมทวีเซนจุมจวนเอาดังเตียดท่าเป็นนี้លោកក៏បានស្វាស្វែងជួបចរចាជាមួយភាគីដើមម្ដងផងដែរដើម្បីដោះស្រាយបញ្ហាបំណុលរបស់លោកថាច់សេដ្ឋាលោកបន្តទៀតថាពេលនេះភាគីដើមម្ដងបានយល់ព្រមឲ្យលោកជួបជាមួយមេធាវីការពារក្តីរបស់ពួកគេជួបជាមួយក្រុមការងាររបស់គាត់ទាំងនាយកឋានៈដែលជាមួយការពារបន្តអ៊ីចឹងណាហ្នឹងហើយតាមធម្មតាបើសិនណាគាត់ទទួលស្គាល់ថាមានការជាប់ពុតគាត់អីហ្នឹងផែជាមិនពិបាកទេនៅក្នុងការទទួលយកការសងហ្នឹងណាដើមដឹងហ្នឹងប៉ុន្តែគាត់ថាសូមឲ្យយើងទៅជជែកវិភាសាជាមួយមេធាវីទៅដោយសារគេមានមេធាវីដែរគេប្រកាសថាមានមេធាវីណាកត្រំថ្ងៃទី1ខែកុម្ភៈលោកថាច់សថាបានជាប់ពន្ធនាគារអស់រយៈពេល16ថ្ងៃហើយអាញាធរបស់រដ្ឋាភិបាលលោកហ៊ុនសែនបានចាប់ខ្លួនលោកថាច់សថាកាលពីល្ងាចថ្ងៃទី16ខែមករាក្នុងសំណុំរឿងមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានឬចេញសាច់អត់លុយកាលពីអំឡុងឆ្នាំ2019ភាគីដើមម្ដងគឺក្រុមហ៊ុនឯកជនមួយឈ្មោះក្រុមហ៊ុនរិនឆាយផនសបទោះជាយ៉ាងណាក្រុមមេធាវីលោកថាច់សថាសង្កេតឃើញថាសាច់ចំនួន5សន្លឹកដែលភាគីដើមម្ដងយកមកចោតប្រកាន់លោកថាច់សថាគឺមានភាពមិនប្រក្រតីលោកមេធាវីលើកឡើងថាបើទោះបីជាលោកថាច់សថាបានចុះហត្ថលេខាលើសាច់ទាំងនោះមែនក្តីក៏លោកថាច់សថាមិនទាន់បានចុះកាលបរិច្ឆេទថ្ងៃខែឆ្នាំនៃការបើកប្រាក់និងចំនួនទឹកប្រាក់ជាក់លាក់ដែលត្រូវបើកឲ្យភាគីដើមបណ្ដឹងនោះឡើយតែទៅនៅរឿងនេះ Visual Z ស្រីមិនទាន់អាចសុំការឆ្លើយតបពីភាគីប្តឹងលោកថាច់សថាបាននៅឡើយទេនៅថ្ងៃទី1ខែកុម្ភៈចំណាយអ្នកណោមពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអៃសានយល់ថាតឡាការចោតប្រកាន់លើលោកថាច់សថាគឺមានភ័ស្តុតាងដាក់បន្ទុកគ្រប់គ្រាន់លោកបន្តទៀតថាការមានវិធានការផ្លូវច្បាប់លើលោកថាច់សថានៅពេលនេះមិនប៉ះពាល់ដល់ដំណើរការនៃការបោះឆ្នោតនាខែកក្កដាខាងមុខនោះឡើយអត់មានពាក់ព័ន្ធនឹងការដំណើរការងារនយោបាយឈ្មោះទៅរកការបោះឆ្នោតទេពីព្រោះនេះជាកំហុសបុគ្គលជាបទល្មើសរបស់បុគ្គលទេទោះបីគាត់ប្រធានបកក៏ដោយបើគាត់បានល្មើសច្បាប់ហើយអាហ្នឹងគឺគាត់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ចំពោះគណៈបកគាត់អាហ្នឹងនៅតែដំណើរការទៅមុខឈ្មោះទៅរកការបោះឆ្នោតដដែលទេទោះយ៉ាងណាអ្នកនាំពាក្យគណៈបកភ្លើងទៀនលោកកឹមសួរភិរិទ្ធសង្កេតឃើញថាសំណុំរឿងនេះពាក់ព័ន្ធទៅនឹងរឿងនយោបាយច្រើនជាងករណីចម្ពាក់លុយលោកកឹមសុភិរិទ្ធនៅតែចង់ឃើញគណៈបកកណ្ដាលអំណាចបង្កបរិយាកាសល្អនៅមុនការបោះឆ្នោតដើម្បីជាការកសាងផលប្រយោជន៍ជូនជាតិទាំងអស់គ្នាហើយចម្ពាក់លុយនេះបើយើងស្ដាប់ពីប្រវត្តិដែរអាចដល់ឆន្ទៈថាគាត់មានប្រសាសន៍ប្រាប់ហ្នឹងគឺដោយតាមតែសំណុំរឿងលុយហ្នឹងវាមិនវត្តតែអញ្ចឹងទេណាតែដោយសារកន្លងមកអាហ្នឹងយើងចប់ចម្ពាក់នឹងបញ្ហាហ្នឹងហើយយើងជាអ្នកនយោបាយជាថ្នាក់ដឹកនាំពូលផងអញ្ចឹងទៅវាអាចនឹងមានសម្ពាធនយោបាយមានហេតុផលនៅពីក្រោយលើការងារបណ្ដឹងពីរឿងបញ្ហាសេដ្ឋកិច្ចនេះទៀតលោកថាច់សថាគឺជាមេដឹកនាំគណៈបកភ្លើងទៀនម្នាក់ក្នុងចំណោម3នាក់ដែលបច្ចុប្បន្នកំពុងជាប់បណ្ដឹងនៅតុលាការគណៈការបោះឆ្នោតជាតិកាន់តែខិតជិតចូលមកដល់នៅក្នុងខែកក្កដាខាងមុខនេះតើតើនៅរឿងនេះអ្នកវិភាគនយោបាយលោកកឹមសុខយល់ឃើញថាសំណុំរឿងលោកថាច់សថាមិនមែនជារឿងសាមញ្ញដោយការអះអាងរបស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានោះឡើយ
លោកបន្តទៀតថាការឃុំខ្លួនលោកថាសេដ្ឋានិងការចាត់ការតាមផ្លូវច្បាប់លើមេដឹកនាំគណៈបកភ្លើងទៀនផ្សេងទៀតគឺជាចេតនារបស់គណៈបកកាន់អំណាចដោយមិនចង់ឲ្យគណៈបកភ្លើងទៀនអាចធ្វើសកម្មភាពនយោបាយបានទូលំទូលាយគេបារម្ភពីរយ៉ាងបើយ៉ាងទី1ខ្លាចគណៈបកភ្លើងទៀននឹងកើនសំឡេងហើយទី2កាលណាកម្លាំងនឹងមានទឹកចិត្តដល់ម្លឹងទៅហើយគេហៅថាប្រកួតមិនខ្លាចថ្ងៃក្រោយតវ៉ាតាមផ្លូវឬតវ៉ាជាចំហនៅរឿងអយុត្តិធម៌លើគណៈបកហើយអាការតវ៉ាជាចំហនឹងហើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបារម្ភណាស់ខ្លាចមានក្នុងពេលដែលតឡាការកំពុងមានចំណាត់ការលើក្រុមមេដឹកនាំគណៈបកភ្លើងទៀនជាបន្តបន្តបែបនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រមានប្រៅអំពើហិង្សានិងប្រមានចាត់វិធានការតាមផ្លូវតុលាការទៅលើគណៈបកភ្លើងទៀនដូចគ្នានេះដែរគណៈបកកណ្ដាលអំណាចរបស់លោកបានដាក់ចេញនូវផែនការយុទ្ធសាស្ត្រនៅក្នុងមហាសន្និបាតវិស្សម័យរបស់គណៈបកទូទាំងប្រទេសកាលពីពេលថ្មីៗនេះដោយបដញ្ញាកំចាត់នយោបាយនិងសកម្មភាពដែលគណៈបកនេះហៅថាជ្រុលនិយមតាមក្របរូបភាពឲ្យអស់ពីសង្គមកម្ពុជាខ្ញុំបានមេរិត Visual C ស្រីពីរាធានី Washington បាទដំណើរគ្នានឹងស្ដាប់ការផ្សាយវិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook និង YouTube លោកដានៀងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 9.39 MHz ស្មើនឹងកម្ពស់32ម៉ែត្រនិងប៉ុស SW 11.85 MHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស SW 9.39 MHz ស្មើនឹងកម្ពស់32ម៉ែត្រប៉ុស SW 11.88 MHz ស្មើនឹងកម្ពស់25ម៉ែត្រនឹងប៉ុស SW 15.15 MHz ស្មើនឹងកម្ពស់20ម៉ែត្រសូមអរគុណបាទលោកនាងជាទីមេត្រីប្រជាសហគមន៍ការពារព្រៃឈើសង្គ្រោះរុក្ខវ័នព្រួយបារម្ភពីអនាគតសត្វព្រៃកម្រជាច្រើនប្រភេទនៅតែប្រឈមការគំរាមកំហែងដោយសារការបាញ់សម្លាប់ការប្រើអគិសនីឆក់និងការដាក់អន្ទាក់ដើម្បីយកសាច់ធ្វើអាជីវកម្មក្តីបារម្ភនេះកើតឡើងដោយសារសត្វប្រើសនិងទន្សោងជាង10ក្បាលទៀតបន្តងាប់នៅក្នុងព្រៃអភិរក្សនេះបានលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះប្រជាសហគមន៍ខេត្តដមចេះដឹងថាជារៀងរាល់ឆ្នាំចាប់ពីខែមករាដល់ខែមិថុនានៅរដូវប្រាំងសត្វព្រៃច្រើនប្រភេទបានផ្អើលទៅផ្ទើទៅនឹងបឹងធម្មជាតិមួយកន្លែងក្នុងព្រៃសហគមន៍សង្គ្រោះរុក្ខវ័នដែលជាហេតុធ្វើឲ្យព្រៃព្រៃកំណត់ទីតាំងសំខាន់សំខាន់ដែលសត្វព្រៃរោចចំណីនៅផ្ទើទឹកនៅជុំវិញបឹងនោះប្រធានប្រិយសកម្មសង្គ្រោះរុក្ខវ័នប្រជាជនថូតធូរអំពីវិញ្ញាណធូរនឹងឆ្មាំអភរិយបង្កើនការយកចិត្តទុកដាក់អនុវត្តច្បាប់ហើយកំណត់របរអត្ថភាពដើម្បីការពារសុខភាពសត្វព្រៃព្រះអង្គសង្កេតឃើញថាសត្វព្រៃរងគ្រោះខ្លាំងភ័យច្រើននៅដើមឆ្នាំហើយពេលមានភ្លៀងធ្លាក់កក់ខែស្មៅលក់ខ្ចីបង្កលក្ខណៈងាយស្រួលព្រៃប្រៃបាញ់សម្លាប់ហើយដាក់អន្ទាក់នៅតំបន់សម្បូរស្មៅរីឯនៅជុំវិញបឹងធម្មជាតិក៏ជាកន្លែងសត្វព្រៃរងគ្រោះខ្លាំងដែរនៅពេលវាជាប់ផ្ទើទឹកជាប់អន្ទាក់ហើយត្រូវគេបាញ់សម្លាប់ចាក់ស្ដែងការពីដើមខែមករាកន្លងទៅសក្តិមួយក្បាលងាប់ភាសាជាប់អន្ទាក់សត្វវាចុះទៅរត់ទឹកទៅលោកបឹងអីវានៅតាមទឹកនោះតាមបឹងវាចុះទៅផឹកទៅវាអាចប៉ះលូសឆក់វាអាចជាប់អន្ទាក់ដែលគេដាក់នៅជុំវិញនោះប្រភេទសត្វម្សងក្នុងមួយឆ្នាំវាកូនតែម្ដងទេអញ្ចឹងបើមួយឆ្នាំវា2 3ក្បាលអញ្ចឹងវាអាចនឹងបាត់បង់ទីក្នុងព្រៃសង្គ្រោះរុក្ខវ័នប្រជាសហគមន៍សង្គ្រោះរុក្ខវ័នបានកត់ត្រាថាអំឡុងឆ្នាំ2022សត្វអន្សងងាប់6ក្បាលសត្វប្រើសងាប់6ក្បាល
ហើយសាកម្របផ្សេងៗទៀតនៅតែបន្តងាប់ដោយសារចប់បន្ទាក់ការប្រាគិសនីឆក់និងការលបបបាញ់នៅពេលយប់ប្រជាសកម្មសង្កេតឃើញថាសក្តិនៃទន្សោកបានថយចុះរៀងរាល់ឆ្នាំជាហេតុធ្វើប្រកបព្រួយបារម្ភខ្លាចក្រែងសាកម្របទៅនេះនឹងផុតពុយនៅថ្ងៃអនាគតប្រសិនបើអាជ្ញាធរមិនរំលោភបាយអភិរិយអបានត្រឹមត្រូវទេវិទ្យុអេស៊ីសេរីមិនតន់អាចតតងសុំការបំភ្លឺរឿងនេះពីប្រធានមន្ត្រីប្រធានខាដោមន្ត្រីលោកភួងលីណាបានណឡៃទេនៅថ្ងៃទី1ខែកុម្ភៈក៏ប៉ុន្តែលោកភួងលីណាបានប្រាប់សារព័ត៌មាន VD ថាពិតជាមានការដានតាក់ក្នុងព្រៃអភិរក្សនេះមែនតែមន្ត្រីជំនាញពាក់ព័ន្ធបានសហការជាមួយសហគមន៍ចាត់វិធានការច្បាប់លើជនល្មើសជាហោហែលោកបញ្ជាក់ថាក្នុងឆ្នាំ2023នេះមន្ត្រីប្រធានព្យាយាមអនុវត្តយុទ្ធនាការតាក់សូនរបស់ក្រសួងបរិស្ថានបដិជនធូធរុបន្ថែមថាកន្លងទៅព្រះអង្គតែងផ្ដល់ព័ត៌មានទៅមន្ត្រីជំនាញពីការជឿនដោសាប្រៃនៅតាមភូមិដែលមានប្រភពនាំចេញសាប្រៃពីប្រៃសាគមសងរកវ័នក៏ប៉ុន្តែគ្មានវិធានការទប់ស្កាត់នោះទេប្រាំបរំថាសក្តិញប្រះនឹងទន្សោងដែលកំពុងមានវត្តមានទីទួចក្នុងព្រះអភិរក្សមួយនេះនឹងផុតពូជនៅថ្ងៃអនាគតក្រមមន្ត្រីសមត្ថកិច្ចនឹងដូចជាទូទៅថ្មតែងតែឧស្សាហ៍ផ្ដល់ព័ត៌មានថានៅក្នុងភូមិនឹងមានលក់ប្រភេទសាច់នេះប្រភេទសាច់នោះដែលយកចេញពីក្នុងព្រៃណាអញ្ចឹងវាអត់មានវិធានការទាក់ទងទៅនឹងវត្តស្ថានគតិយុត្តផ្នែកផ្លូវច្បាប់ឬក៏អត់មានព្រៃសងរកវ័នមានផ្ទៃដី30000ហិកតាស្ថិតនៅស្រុកលងវែងស្រុកចុងកាលនិងស្រុកសំរោងខេត្តដើមជ័យព្រៃអភិរក្សនេះមានបឹងធំជាដ៏ស្រស់ស្អាតមួយដែលមានទំហំ6000ហិកតាសម្បូរត្រីក្រពើជីវៈចម្រុះផ្ដល់ប្រភពទឹកយ៉ាងសំខាន់ដល់សត្វព្រៃច្រើនប្រភេទរនៅដូចជាសក្តិញទុនសោងស្វាប្រើខ្លារខិនត្រដក់ធំពងរូលខ្លាឃ្មុំតូចឆ្កែព្រៃនិងសត្វកងោកជាដើមប្រជាសហគមន៍ថាសត្វព្រៃកម្រទៅនេះថយចុះរៀងរាល់ឆ្នាំហើយសត្វព្រៃខ្លាទៀតបានផុតពូជរយៈពេល10ឆ្នាំចុងក្រោយនេះជុំវិញរឿងនេះមន្ត្រីសម្របសម្រួលកម្រនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកអូឡាទីនយល់ថាញាធមមានសមត្ថកិច្ចត្រូវទទួលខុសត្រូវរឿងនេះដល់ពង្រឹងការអនុវត្តច្បាប់ការពារសត្វព្រៃបើមិនដូច្នោះទេសត្វព្រៃកម្រនឹងឡើយមានវត្តមាននៅប្រទេសកម្ពុជាដាក់អន្ទាក់សត្វនៅតែបន្តកើតមានជាហោហែខ្សែភ្លើងឆក់ចាប់សត្វព្រៃនឹងក៏នៅតែបន្តមានដែលពួកខ្ញុំបានទៅឃើញផ្ទាល់ដែលបញ្ហាទាំងអស់នេះហើយវារុញច្រានឲ្យសត្វព្រៃនៅក្នុងតំបន់សង្គ្រោះកវ័ននេះនៅតែទទួលរងការគំរាមកំហែងហើយបាត់បង់ជាបន្តបន្ទាប់ហើយខ្ញុំយល់ឃើញថាអ្នកដែលទទួលខុសត្រូវទៅលើការបាត់បង់សត្វព្រៃនៅក្នុងតំបន់សង្គ្រោះកវ័ននឹងគឺអាជ្ញាធរដែលមានកាតព្វកិច្ចនៅក្នុងការថែរក្សាការពារអភិរក្សព្រៃឈើនិងសត្វព្រៃនៅក្នុងតំបន់នោះកាលពីឆ្នាំ2018រដ្ឋាភិបាលនៃក្រសួងបរិស្ថានបានដាក់បញ្ចូលព្រៃសហគមន៍មួយនេះជារំបានការពីដែនចម្រុះសត្វព្រៃសងរកវ័នដោយចាំបាច់បញ្ចូលព្រៃសហគមន៍ចំនួន2ចូលគ្នាគឺព្រៃសហគមន៍រតនរុខានិងព្រៃសហគមន៍សងរកវ័នហើយបញ្ញាថារសានការពីព្រៃនេះជាដែនអភិរក្សគម្រោងមួយនៅកម្ពុជារបាយការណ៍ក្រសួងបរិស្ថានបញ្ជាក់ថាក្នុងឆ្នាំ2021មានអន្តរជាតិ60000អន្តរដែលមន្ត្រីជំនាញដោះចេញពីរបងការពីធម្មជាតិនៅរបៀងជីវៈចម្រុះ72កន្លែងក្រសួងឋានតៈនេះគឺការឡើងបើប្រៀបធៀបរយៈពេល10ឆ្នាំចុងក្រោយនេះហើយការរកឃើញនេះក៏ជាចំណែកតូចមួយប៉ុណ្ណោះនៃចំនួនតារាបានប្រាប្រាស់ក្នុងព្រៃអភិរក្សគ្រោះតំបន់ខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនប
បាទនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងការគាំទ្ររបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យពួកយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬシェアការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនសូមអរគុណបាទតកតងទៅនឹងរឿងប្រជាពលរដ្ឋនៅខេត្តបាត់ដំបងវិញប្រជាពលរដ្ឋភាគច្រើនដែលរស់នៅតាមដងស្ទឹងសង្កែខេត្តបាត់ដំបងបារម្ភពីបញ្ហាសុខភាពដោយសារតែការបង្ហូរទឹកស្អុយចេញពីមន្ទីរពេទ្យខេត្តចូលស្ទឹងសង្កែដោយគ្មានការចម្រោះឲ្យបានត្រឹមត្រូវសកម្មជនបរិស្ថាននិងសង្គមស៊ីវិលថាអាជ្ញាធរពាក់ព័ន្ធគួរតែដោះស្រាយបញ្ហានេះជាបន្ទាន់បាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះនៅព្រឹកស្អែកបាទលោកឃីវសំផនដែលជាប្រធានគណៈប្រធានរដ្ឋសម័យខ្មែរក្រហមត្រូវផ្លាស់ប្ដូរឲ្យជាប់ឃុំនៅខេត្តកណ្ដាលនៅពន្ធនាគារខេត្តកណ្ដាលជំនួសឲ្យមន្ទីរឃុំឃាំងរបស់សាលាក្ដីកាត់ទោសមេដឹកនាំខ្មែរក្រហមសេចក្ដីថ្លែងការណ៍របស់សហប្រតិអញ្ញានៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាឬសាលាក្ដីខ្មែរក្រហមឲ្យដឹងថាសាលាក្ដីកូនកាត់មួយនេះបានបញ្ជូនលោកឃីវសំផនទៅឃុំនៅពន្ធនាគារខេត្តកណ្ដាលកាលពីថ្ងៃទី30ខែមករាដើម្បីឲ្យមេដឹកនាំជនខ្ពស់ខ្មែរក្រហមរូបនេះអនុវត្តទោសជាប់ពន្ធនាគារអស់មួយជីវិតនៅទីនោះប្រភពដដាលឲ្យដឹងទៀតថាការផ្ទេរលោកឃីវសំផនឲ្យទៅឃុំនៅពន្ធនាគារខេត្តកណ្ដាលនេះធ្វើឡើងតាមសំណើរបស់សហប្រតិអញ្ញានិងដោយមានការជ្រុំជ្រែងពីអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃសេចក្តីថ្លែងការណ៍ដដាលបញ្ជាក់ថាសហប្រតិអញ្ញាជាតិអ្នកស្រីជាលៀងនិងសហប្រតិអញ្ញាអន្តរជាតិលោក Fergal Kino បានពិនិត្យស្ថានភាពនៅពន្ធនាគារខេត្តកណ្ដាលជាច្រើនសានិងបានចាត់វិធានការដើម្បីធានាថាលក្ខខណ្ឌនៃការឃុំខ្លួនលោកឃីវសំផននៅទីនោះសមរម្យសម្រាប់មនុស្សចាស់ជរាដែលពិបាកចល័តទីនិងមានបញ្ហាសុខភាពជាមួយគ្នានេះសហប្រិយអញ្ញាឲ្យដឹងថាគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមបានចុះត្រួតពិនិត្យពន្ធនាគារនៅទូទាំងប្រទេសជាទៀងទាត់រួមទាំងពន្ធនាគារខេត្តកណ្ដាលនេះផងអង្គជំនុំជម្រះនៃសាលាក្តីខ្មែរក្រហមបានផ្ដន់ទោសលោកឃីវសំផនឲ្យជាប់ពន្ធនាគារអស់មួយជីវិតក្នុងសំណុំរឿង002ទាក់ទងនឹងការផ្លាស់ទីលំនៅប្រជាជនដោយបង្ខំចេញពីទីក្រុងនិងការសម្លាប់ទាហានរបបសាធារណរដ្ឋខ្មែរក្រហមភ្លាមៗក្រោយពីខ្មែរក្រហមបានឡើងកាន់អំណាចក្នុងឆ្នាំ1975និងបទប្រល័យពូជសាសន៍ឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិបាទលោកឃីវសំផនគឺជាជនជាប់ចោតតែម្នាក់គត់ដែលនៅមានជីវិតក្នុងចំណោមមេដឹកនាំជនខ្ពស់នៃរបបខ្មែរក្រហមជាប់ចោតផ្សេងទៀតក្នុងសំណុំរឿង002នេះ។